ាទសូមស្វាគមន៍ជាមួយនឹងការធ្វើដំណើរទៅកាន់ World Youth Day នៅប្រទេសអូឡុញត្រាកៅឥឡូវនេះយុវជនប្រចាំប្រទេសកម្ពុជាទាំង37អ្នកកំពុងតែ check in នៅឯប្រលានយន្តហោះនៃរាជធានីភ្នំពេញទីនេះពួកយើងនឹងធ្វើដំណើរទៅកាន់ត្រាកៅតោះជួយមកបាត់គ្នាLife into us. Let's start the merciful. Let's start the merciful. ហើយតាមបានចំណាយពេលហោះពីប្រលានហោះខ្មែរយើងទៅកាន់ហើយប្រលានហោះវៀតណាមហើយពីវៀតណាមមកដល់ហើយឥឡូវយើងមកដល់ឌូហាហើយឌូហានៅខាងអារ៉ាប់រួមមានចំណាយពេលប្រហែលជា5 6ម៉ោងដើម្បីមកដល់ទីនេះឥឡូវនេះឃើញជិះវេននេះយើងខ្លះគាត់រៀងផាត់តិចតួចដែរតែថាអត់បញ្ហាយើងនៅតែមានកម្លាំងដើម្បីដំណើរធ្វើដំណើរទៅកាន់ប្រទេសប៉ូឡូញហើយប្រមូលនៅពិធី World Youth Day ទាំងអស់គ្នាប៉ុន្តែបន្ទាប់ពីដំណើរការនេះឥឡូវនេះយើងនឹងចាំរយៈពេល1ម៉ោងទៀតទៅយើងធ្វើដំណើរបន្តទៅ Frankfurt ប្រទេសអាល្លឺម៉ង់អញ្ចឹងសង្កត់ដល់អ្នកទាំងអស់គ្នានឹងនៅតែអត់ខានឲ្យពួកយើងហើយពួកយើងអត់ទៀតក៏អត់ខានឲ្យអ្នកទាំងអស់គ្នាដែរសប្បាយទេឥឡូវនេះពួកខ្ញុំសូមសម្រាប់ពិសេសហើយថាតា The Lord forgives when you fall. You wouldn't be able to stand. បាទហើយពួកយើងអរគុណបន្តពីធ្វើដំណើររយៈពេល6ម៉ោងកន្លះដែលយើងធ្វើពីឌូហាមកកាន់ឥឡូវយើងមកដល់ប្រទេសអាល្លឺម៉ង់គឺនៅហ្វ្រង់ហ្វតហើយហើយក្រុមរបស់យើងទាំង37នាក់សូមអរគុណសម្រាប់ដល់គ្នាដែលបានធ្វើការតាមឲ្យពួកយើងហើយជាពិសេសសូមអរគុណដល់អ្នកទាំងអស់គ្នាសហការយ៉ាងល្អជាពិសេសអរគុណដល់លោកអាបាលោកពុកដែលជួយសម្រួលធ្វើឲ្យយើងធ្វើដំណើរមកដល់ប្រទេសអាល្លឺម៉ង់នេះគឺជាស្រួលមែនទែននៅក្នុងការឆ្លងកាត់តាក់ជាមួយឆ្លងកាត់ហើយច្រកទំនាយជាមួយហើយឥឡូវនេះបងប្អូនមកយកកំពុងតែធ្វើការសម្រាកគាត់សម្រាកប្រហែលជា2ម៉ោង3ម៉ោងទៀតយើងនឹងបន្តធ្វើដំណើរតាមរយៈឡានក្រុងទៅកាន់ប្រទេសប៉ូឡូញប៉ុន្តែនៅទីក្រុងគីសេទេវានៅគីសេធ្វើដំណើររយៈពេលប្រហែល8ម៉ោងទៀតអញ្ចឹងឥឡូវបងប្អូនអរគុណខ្លាំងតិចហើយហើយគាត់ក៏សម្រាកនៅក្នុងចិត្តទៅនេះអញ្ចឹងហើយយើងអាចឆ្លៀតមើលពួកគាត់ទៅបាយមួយទីនៅតាមផ្លូវបានវាមួយទៀតបានទទួលពីម៉ាសិនមិញដែលបានចេញពីប្រទេសកម្ពុជារបស់យើងហើយប្រមនៅទីនទាំងអស់ដែលយើងនឹងទទួលពីសប្តាហ៍កន្លងនេះសូមឲ្យយើងមានអ្នកមេនីបាទចេះគំនិតទូលាយដើម្បីទទួលប្រអងតាមរយៈបំពន់អតីតដែរទទួលប្រអងតាមរយៈគ្រប់សកម្មភាពដែលយើងធ្វើរំគៀធ្វើទទួលប្រអងតាមរយៈប្របន្ទូលតាមរយៈអភិបុជាតាមរយៈការទីឋាននីមួយៗ